មកបងបងប្អូនទាំងអស់ណាសាច់ញាតិណាថាឲ្យសមត្ថកិច្ចធ្វើការឲ្យស្រួលណាបាទបាទកុំប្រាំអំពើហិង្សានិយាយនេះឲ្យអូនោះនោះនោះអរេអរេកុំឲ្យចូលបាទប្រិមត្តនេះគឺជាខេតកមិញម៉ៃអំបាញ់មិញគឺដាច់ភ័យបាទសុំណាបាទនេះនេះគឺជាខេតកដែលបានសម្លាប់ក្មួយស្រីទាំងពីរនាក់បាទនេះបាទនេះហើយជាខេតកដែលប្រិមត្តកំពុងតែចង់ដឹងបាទមួយស្រោត្រាទៅមួយទៀតបីជាចាំងខ្ញុំកាលណាបីអត់អីទេព្រោះអាចឡើងទៅបីអ្នកធ្វើមានធំធំហើយបាទអើថតសុំសុំសម្លាំងបានអត់បងបាទទេបាទទៀតបាទខ្ញុំសុំសុំទីមកបងបងមកទៅប្រាប់ខ្ញុំតាមខ្ញុំខ្ញុំទៅលើកខ្លួនទៅខុសទៅខុសទៅខុសទៅបាទនេះគឺសមត្ថកិច្ចកំពុងតែឲ្យភេតកោគាត់ធ្វើត្រាប់ហ្នឹងហើយហ្នឹងហើយឥឡូវធ្វើធ្វើបិចឥឡូវណាអាឡាវិធើបងបាក់ផ្ទះហ្នឹងឯងកុំឲ្យឡើងវិញបាក់ព្រោះអត់ទេចាប់ខំហ្នឹងមកអាធ្វើដបងទៅហើយធ្វើម៉េចហើយធ្វើមើលហើយធ្វើម៉េចហើយធ្វើម៉េចឥឡូវសួរវាមែនលើតារាហ្នឹងឯងស្នុកដឹកណាស់ដែរកម្លាំងយកមកបងម៉ៃទៅថតនៅបានច្បាស់ខ្ញុំកម្លាំងបាយឥឡូវនេះសមត្ថកិច្ចក៏កំពុងតែឲ្យឃាតករដែលសម្លាប់កុមារី2នាក់ហ្នឹងកំពុងតែធ្វើត្រាប់ហ្នឹងបាទខាងនេះបាទបាទខាងនេះបាទខាងនេះដាំនេះបាទខាងនេះអូអូអូទៅខាងនោះខាងនេះបាទឥឡូវនេះសមត្ថកិច្ចកំពុងដល់ឲ្យឃាតករគាត់ធ្វើត្រាប់ឥឡូវធ្វើម៉េចធ្វើម៉េចឥឡូវមើលហើយធ្វើម៉េចមើលធ្វើម៉េចហើយធ្វើម៉េចបងណាបងណាបងណាខាងណាហើយធ្វើបងឲ្យរៀបចំធ្វើបងចូលបងណាបងបាក់បាក់បាក់ខាងនេះបាក់បងណាលក្ខណៈនេះខាងណាជួយខ្ញុំឲ្យឡើងធ្វើចំធ្វើឲ្យឡើងហើយទៅទៅគណៈដើមដើមនឹងមកចូលតាមណាមើលជាន់មកអនុទៅទៅតាមវាមានហើយមានលឹកនេះលឹកនឹងបាក់ចូលយ៉ាងណោតបាត់អត់ចុះយ៉ាងណោតបាត់អត់បាត់មិនបាត់ចិត្តទេហើយឆ្លើយធ្វើម៉េចឥឡូវមើលមកអូដើរទៅដើរទៅដើរទៅក្រោមវាពេលពេលអេដើរពីណាមកដើរពីណាមកហើយធ្វើមកហើយចាប់លោកគេសម្លាប់គេបានហើយធ្វើមើលអាបលយោធ្វើដូចខ្នៅឥឡូវដាក់ខ្នៅទៅណាចាំទីទីខ្នៅទីទីនោះទៅខត់ខ្នៅនិយាយវាវាអត់ដល់ទៅខត់ទៅខត់គេយ៉ាងហ្នឹងទីទៅឥឡូវមើលបងធ្វើទៅណានៅទៅណាបងទៅណាខ្នែជួយយោយោឆោបខ្នៅអោបដាក់បងមួយទៀតជួយណាយអោបធ្វើបងណាបងអានេះត្រូវកែបងខាត់ឆោបឆោបយកកែអោបនោះនេះខ្នែអោបបងអានេះមនុស្សប្អូនអានេះមនុស្សបងអញ្ចឹងទៅបើប្រិមិត្តបើសិនជាដាច់សុំអធិស្ឋានដោយសារខេខ្ពស់ពេកអញ្ចឹងមិញដាច់មួយសាទៅហើយបាទសុំអធិស្ឋានឥឡូវនេះសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងកំពុងឲ្យឃាតករធ្វើត្រាប់ចាប់បងធ្វើម៉េចឲ្យលូនធ្វើម៉េចនេះបងឯងលូនយកឲ្យគ្រប់ខ្នើយមួយណាខ្នើយមួយ
យកអីខោខ្លៅមួយណាយកយកខ្ទប់មកចាក់បាញ់ខ្ទប់មាត់មិនខ្ទប់មាត់ខ្ទប់មាត់ដាក់ខ្ទប់ខោស្នាក់ខោទៅស្នាក់ខោហ្នឹងស្នាក់ខោហើយផលិតខោខ្លួនឯងហ្នឹងអឺផលិតខោខ្លួនឯងបានធ្វើខាងទៀតមកទៀតលោកលើនេះហ្នឹងរហូតបានសម្រេចអត់បានសម្រេចបានសម្រេចម្ដងទេគឺចេញទៅខាងមកអើអាស្រាប់មានໃຄចូលដែរស្រាប់ដែរស្រាប់ស្រាប់តែតើអោយវិញគេចាប់ប្រាប់ពេលដែរធ្វើសកម្មភាពចូលខោចាំដែរធ្វើមិនបន្តទៀតចូលប្រាក់មានប្រាក់ជូនក្នុងគ្រួសារមិនអត់ខាងកបងនិយាយបើនិយាយយកសម្ដេចមកចោលអញ្ចឹងជូនក្នុងគ្រួសារមិនអត់ហ៎នេះនេះក្នុងគ្រួសារមិនសូមជម្រាបប្រាប់ឲ្យបាត់បាកាប៉ាត់ករណីនេះព័ត៌មានបឋមពីមុនហ្នឹងឥឡូវហ្នឹងមកដល់ឥឡូវមានការបញ្ជាក់យ៉ាងច្បាស់ករណីនេះគឺជាករណីរំលោភសម្លាប់យ៉ាងពិតប្រាកដបន្ទាប់ពីឃាតករបានសារភាពប្រាប់សមត្ថកិច្ចបាទគឺជាករណីរំលោភសម្លាប់យ៉ាងពិតប្រាកដបាទពេលនោះមកទៀតមានថាមិនអត់ដល់មានថាថាមកទៀតតែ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 ត
មានតែយ៉ាងម៉េចមានតែដួលមានតែស្លាប់អត់ស្លាប់អញ្ចឹងក្រោយមកក្រោយមានស្លាប់ហើយអញ្ចឹងលក្ខណៈមានតែមួយបងអូនឯងលក្ខណៈធ្វើមួយទៀតបាទសូមបញ្ជាក់ប្រាប់ប្រិមត្តថាឥឡូវនេះនគរបាលខេត្តកំពង់ឆ្នាំងធ្វើការវែងមុខហេតុការណ៍ឃើញហើយហើយសូមបញ្ជាក់ថាករណីនេះគឺជាករណីរំលោភសម្លាប់យ៉ាងពិតប្រាកដបន្ទាប់ពីហេតុការណ៍បានសារភាពយកខ្នើយយកខ្នើយមកទុកមកចង់ទុកមកគាត់យូរហ៎តែគេមិនដឹងតែគាត់រហូតដល់យើងធំតែគណៈលេខទាំងខ្លួនហ្នឹងបាទអញ្ចឹងគណៈលេខខ្លួនហើយអញ្ចឹងក៏មានអាចរូបលក្ខណៈលេខទាំងខ្លួនហើយតើខោលក្ខណៈនេះអត់មានលើកឬក៏លើកឆ្លៀកអីវិញបាទបាទអូយកបន្ទាប់ពីលើកហើយតែមួយទៀតអត់ទេអត់ឯងលើកណាមុនអញ្ចឹងមកយកមកបាក់កេះបាក់កេះមុនឬក៏លើកសោះទៅសិនបាទបាក់កេះសិនឬអត់បាទបាក់កេះអើបើធ្វើបាក់កេះមានអីនៅក្នុងហ្នឹងកេះមានអីអត់មានកៅអីយកអាដាក់បាទនេះជាកេះដែលគិតតកបាទមានអត់មានកៅអីក្នុងហ្នឹងពេលសកម្មភាពហ្នឹងមានកេះមានកៅអីអត់មានកៅអីអត់មានអើមានតែលើកចេញទៅយកអាលើកទៅយើងដាក់ចូលលើករត់ដាក់ចូលដល់អូនដាក់ចូលបន្តិចឲ្យដើម្បីឲ្យវាលើកវាវត្ថុតាងចូលមកសុំឲ្យតិចខ្ញុំតោងអាលើបងបាទនេះជាសកម្មភាពគិតតកកំពុងតែធ្វើត្រាប់នៅសកម្មភាពដែលគេបានចាប់រំលោភក្មេងស្រី2នាក់ហើយសម្លាប់ចោលបាទលើកណាមុនកាពិតករណីនេះគឺករណីរំលោភសម្លាប់ពិតប្រាកដមែនបាទលើកបីមិនលើកចឹងទេលើកមិនអាចធ្វើលើកមិនលើក3លើកពីណាមុនលើកលក្ខណៈណាមុនអើលក្ខណៈបងមែនទេបងអូបងបាទបាទតាមកអើមិនតាអាចជួយតាមិនជួយមិនអាចធ្វើមិនខ្លាំងមុនមិនតាស្លាប់បាត់ហើយចុះស្លាប់បាត់ហើយចឹងយកមិនតាបាត់ខ្លាំងឡើយអឺធ្វើឲ្យតែស្រួលឯងធ្វើតាដាក់ឲ្យស្រួលបាទដាក់មិនចឹងព្រោះមកឯងមានធ្វើទៀតអត់យកស្អីសកត់មុខអត់ខ្លួយខ្លួយខ្នើយខ្នើយណាមួយ
យណាមួយអើសកាត់មិនសកាត់ជាប់អញ្ចឹងសកាត់ជាប់អញ្ចឹងខ្ញុំសកាត់បន្ថែមទៀតអញ្ចឹងបាទសកាត់បន្ថែមទៀតបន្តមករហូតដល់ពេល2លីរឺហើយកូនឯងគ្រប់តែព្រោះមិនយកគេគ្រប់ហ្នឹងមិនខ្ទាស់ឈើអត់ហ្គ្លូមិនឈើកណាបាទឡាយទៅជាប់រហូតឲ្យវាធ្វើត្រាប់តិចបាទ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 ខ្ញុំឯងស្ទះឈឺហើយបាទទៅយកយកស្អីណាមួយណាបាទខ្ញុំជួយរួមជាតិដូចទីសត្វនៅហ្នឹងគេក្រាបទីដូចជានគរបាទនេះគឺជាឃាតករដែលបានសម្លាប់ក្មួយស្រី2នាក់កាលពីថ្ងៃទី18យ៉ាងយងក្នុងជាទីបំផុតឥឡូវនេះកំពុងតែធ្វើត្រាប់នៅសកម្មភាពរបស់គេដែលបានធ្វើសូមបញ្ជាក់ថាករណីនេះគឺជាករណីរំលោភសម្លាប់ចាំពិតប្រកបបន្ទាប់ពីសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងធ្វើការដេញដោលសួរអស់រយៈពេល4ថ្ងៃកន្លងមកនេះចឹងនៅថ្ងៃទី21ខែតុលាឆ្នាំ2018នេះឃាតករត្រូវបានសារភាពបាទថាគេពិតជាបានរំលោភសម្លាប់ពិតប្រកបមែនបាទដូចយកទៅពីពណ៌ឯងថាដូចមកពេទ្យអីចឹងប្រាប់វាសកម្មភាពមកឲ្យចេញណាចេញតាមណាមើលវាវាយអីអាមីមីតាមនេះអត់មានប្រើដបងប្រើទេអឺដៃមួយកវាយដៃជួអត់ទូយអូនអាទូយឲ្យធ្វើមកយ៉ាងបានស្លាប់អាមួយកសកាត់កហ្មងអាកាត់ខ្នើយសកាត់ខ្នើយពីលើសកាត់ឯនោះដាច់ដង្ហើមសកាត់នៅក្នុងកេះហ្នឹងបែរមុខដែរអូម៉ាខោខៅទីខោខៅពេកហ៎ទៅសំសិតទៅកម្មវិធីវាធ្វើមិនធ្វើមិនឲ្យពីទៅបន្តធ្វើរួយតែនេះត្រាប់បាទប្រិមត្តនេះគឺជាកេះបាទជឿជាកេះដែលឃាតកររំលោភឲ្យសម្លាប់យកទៅញាត់នៅក្នុងនេះបាទអញ្ចឹងសូមបញ្ជាក់ថាករណីនេះគឺជាករណីរំលោភសម្លាប់យ៉ាងពិតប្រាកដបាទឈ្មោះអីអាអូនឈ្មោះអីបងឈ្មោះអីឈុំបយឈុំបយឈុំបយផ្ទះនៅហ្នឹងបងផ្ទះនៅហ្នឹងតែនៅចិនហ្នឹងអូឈុំប៉យបាទប្រិមត្តបាទគាត់ឈ្មោះឈុំប៉យគឺអ្នកស្រុកភូមិផងរបងជាមួយផ្ទះនៅចម្ងាយប្រមាណជា10 15ម៉ែត្រពីគ្នាតែប៉ុណ្ណោះបាទប្រិមត្តនេះគឺជាកន្លែងដែលប្អូនស្រីបាទដែលគាត់សម្រាប់ជារៀងរាល់យប់បាទវាំងនอนរបស់គាត់ហើយទ្វាររបស់គាត់ហ្នឹងគឺมันមានมันមានទ្វាអីចិត្តលិតទេបាទចិត្តដិតទេគឺមានតែខ្នើយតែប៉ុណ្ណោះអូមានតែកណាត់បាំងតែប៉ុណ្ណោះបងយកផ្លេចអីហ៎បងនៅយកខ្នើយអូនៅអញ្ចឹងហ៎បាទប្រជាពលរដ្ឋច្រើនមែនតើប្រិមិត្តបាទប៉ុន្តែសង្ឃឹមថាប្រជាពលរដ្ឋនឹងយល់អំពីច្បាប់បាទมันប៉ះពាល់ទៅដល់ឃាតករឡើយចាំខ្ញុំតិចខ្ញុំចុះបាក់កម្មយដាទេបងលើមកបាទនេះអូងាប់ខោជើងហោបាទមកមិញបាទនេះគឺពីកដល់សាហាវ website ដែលពួកបងប្អូនទាំងអស់គ្នាបាទបងប្អូនមើលមកលើនេះហើយដែលជាឃាតករសម្លាប់កុមារីហេចិត្តអូនអូនមានឈ្មោះអីគេបាទមានឈ្មោះអីគេអូនបាទសុំប៉យអូននេះមានសុកណាស់ដឹងហ្នឹងអូនបាទមានអាយុប៉ុន្មានឆ្នាំឯអូន23បាទអូនទេតងករណីនេះបាទសូមបញ្ជាក់ថានេះគឺជាឃាតករដែលរំលោភសម្លាប់កុមារីរងគ្រោះបាទកាលពីថ្ងៃទី18កន្លងទៅបាទឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការធ្វើត្រាប់បាទធ្វើត្រាប់រួចហើយឥឡូវនេះក្រុមអ្នកសាព័ត៌មានជាច្រើនហើយសមត្ថកិច្ច
ជាច្រើនបាទបានយាមកាមយ៉ាងយកចិត្តទុកដាក់បំផុតដើម្បីជៀសវាងមានការផ្ទុះអំពើហិង្សាពីក្រុមគ្រួសារសាច់ញាតិបងប្អូនដោយសារតែកំហឹងនិងការឈឺចាប់ប៉ុន្តែអ្វីដែលយើងឃើញជាក់ស្ដែងប្រជាពលរដ្ឋនៅមូលដ្ឋាននេះគាត់ហាក់ដូចជាយល់ច្បាប់បានច្រើនអញ្ចឹងគឺហាក់ដូចជាគាត់មិនបានធ្វើអ្វីឲ្យខុសប្រក្រតីនោះទេបាទសូមបញ្ជាក់ជូនប្រិមត្តថាករណីនេះมันពាក់ព័ន្ធជាមួយនឹងពូបាទมันពាក់ព័ន្ធជាមួយនឹងពូរបស់ក្មួយស្រីនោះទេបាទគឺมันពាក់ព័ន្ធទេគឺខេតកនេះគឺជាអ្នកដតីសុទ្ធតែម្ដងបាទអ្នកដតីសុទ្ធតែម្ដងបាទបើប្រិមត្តអបមកបងតាមគ្នាបាទមិញអើគាត់កាត់បាយស្លោហើយអើជាអូននៅនៅនឹងគឺមានបងប្អូនណាបាទខេតតកនេះឈ្មោះថាឈុំប៉ោយឈុំប៉ោយបាទឈ្មោះប៉ោយបាទបាទនិយាយមកបាទខ្ញុំបើកមីក្រូខ្ញុំមកសុំធ្វើសុំតិចខេសិនមួយក៏គោរពអរគុណទៅដល់ស្នងការខេត្តកំពង់ឆ្នាំងតែម្ដងបាទសូមបញ្ជាក់ប្រាប់ប្រិមត្តយើងថាពាក់ព័ន្ធទៅនឹងករណីនេះដែរក្រមការយកចិត្តទុកដាក់ពីស្នងការនគរបាលខេត្តកំពង់ឆ្នាំងយ៉ាងយកចិត្តទុកដាក់ជាទីបំផុតរយៈពេលត្រឹមតែ4ថ្ងៃតែប៉ុណ្ណោះសមត្ថកិច្ចដៃរកឃាតករដែលរំលោភឲ្យសម្លាប់ប្រមារីរងគ្រោះបានយកមកបង្ហាញមុខចំពោះចំពោះមហាជនផងដែរបាទនេះប្រជាពលរដ្ឋដែលគាត់មកចូលរួមមើលមុខឃាតករបាទច្រើនណាស់បាទពិតជាច្រើនមែនតើបាទពិតជាច្រើនមែនតើបាទនេះគឺជារូបភាពទាំងមូលនៅកន្លែងកើតហេតុបន្ទាប់ពីសមត្ថកិច្ចគាត់ធ្វើត្រាប់បាទយកឃាតករមកធ្វើត្រាប់បាទបាទឥឡូវនេះបញ្ជាក់ជូនសារជាថ្មីម្ដងទៀតផងដែរបាទពាក់ព័ន្ធទៅនឹងឃាតករដែលចង់និយាយថាអូនចង់និយាយថាអូនឯងមើលរឿងអាភិរឿងអូនសាច់គ្រឿងញៀនបែបម៉េចបានដល់ថ្នាក់មកបងរំលោភគ្នានេះអត់ដែរបានមើលរឿងអាភិទេមើលមុខទីទៅបាទហើយពេលអូនឯងធ្វើសកម្មភាពធ្វើសកម្មភាពនៅម៉ោងប្រហែលប៉ុន្មានមក8ជាងតែមនុស្សឯងជួនប្រិមត្តថាននេះគឺជាឃាតករដែលបានសម្រុំលោកសម្លាប់កុមារីរងគ្រោះកាលពីថ្ងៃទី18នៅភូមិបានកេងលោកនៅឃុំផ្សារអសរករបោះបាទកេងលោកឲ្យអូនឯងទៅធ្វើសកម្មភាពរំលោភបងឬក៏រំលោភបងរំលោភបងពេលលោកបងដឹងខ្លួនអរគុណនេះគឺជាសកម្មភាពទាំងមូលតែម្ដងបាទបន្ទាប់ពីសមត្ថកិច្ចនាំយកឃាតករដែលរំលោភសម្លាប់កុមារីរងគ្រោះកាលពីថ្ងៃទី18បាទសម្លាប់អូនមុនបាទយកឲ្យសម្លាប់ខ្លួនយកខ្នើយស្កត់ស្កត់មកទុកមកបាទបន្ទាប់ពីសម្លាប់អូនហើយអូនរំលោភបន្តរំលោភបន្តទៀតពីគាត់យកអត់ទេចឹងកាប់ឲ្យគេបានពីនេះហើយអើគួនតាមគាត់គាត់រំលោភឲ្យចាប់ឲ្យសម្លាប់ការរំលោភបាទថាសម្លាប់ឯងបានខ្លួនឯងអត់មែនទេមកខ្លួនឯងទុកចុងណាស់ខ្ញុំបានស្ដាប់ធោះស្ដាប់ទៅជីវិតខ្ញុំខ្ញុំខ្ញុំជឿជាក់ទៅលើសមត្ថកិច្ចរបស់គេបានខ្ញុំថាសុំប្រសើរឲ្យស្មោះហេតុការណ៍នេះគឺបាទអ្វីដែលបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសកំពុងតែចង់ដឹងថាឃាតករនោះមុខយ៉ាងម៉េចឥឡូវត្រូវបានបង្ហាញហើយបាទត្រូវបានបង្ហាញហើយបាទ
អញ្ចឹងសូមបញ្ជាក់ថាឃាតកនេះគឺជាអ្នកនៅភូមិផងរបងជាមួយប៉ិតប្រកបមែនបងប្អូនបាទគឺនៅផ្ទះចិត្តគ្នាបងប្អូននេះបើយើងចម្ងាយពីផ្ទះទៅផ្ទះរបស់គាត់មិនឆ្ងាយទេគឺនៅចិត្តគ្នាមែនតើបាទចិត្តគ្នាមែនតើបាទការខេតរៀបតែម្ដងបាទបើថាទៅអីនេះទៅមានបានផងតែលឿនប៉ុណ្ណាបងបាទគ្រប់យ៉ាងទាំងអស់រយៈពេល3-4ថ្ងៃនេះសូមសរកោតសរសើរដោយស្មោះចំពោះស្នាដៃរបស់បងបងសមត្ថកិច្ចដែលបានខិតខំក្នុងការអ្វីមុខឃាតករនេះបាទបាទបងបងអូបាទមុខតែអញ្ចឹងនេះអាឌីរិឆានបងបងបងអញ្ចឹងអត់មានពាក់ព័ន្ធជាមួយនរណាណានៃទៀតទេណាបងណាតាម្នាក់ហ្នឹងណាអញ្ចឹងពូក៏អត់មានពាក់ព័ន្ធណាបងណាអញ្ចឹងឥឡូវពូត្រូវបានដោះលែងមកវិញណាបងណាបាទនេះគឺជាបងដូចចម្រើននាយការិយាល័យប្រមត្តនកម្រិតធ្ងន់នៃស្នងការដ្ឋានក៏បាទខេត្តកំពង់ឆ្នាំងអរគុណច្រើនបងអរគុណច្រើនបាទបាទប្រជាពលរដ្ឋពិតជាល្អមែនអ្នកស្រុកនេះល្អល្អទាំងការចូលរួមបុណ្យទានល្អទាំងអ្វីគ្រប់យ៉ាងមិនបង្កបញ្ហាឲ្យសមត្ថកិច្ចឡើយពិតជាសូមកោតសរសើរពិតប្រាកដមែនបាទសូមកោតសរសើរខ្លាំងណាស់បាទបាទពិតជាសូមកោតសរសើរដោយស្មោះបាទបាទជាបរិបទមានការកោតសរសើរចំពោះសមត្ថកិច្ចខ្ញុំខ្ញុំសមត្ថកិច្ចធ្វើការអញ្ចឹងបងបងប្អូនជឿជាក់លើនៅនគរបាលខេត្តកំពង់ឆ្នាំងហ្នឹងបាទអាញាធរខេត្តកំពង់ឆ្នាំងគាត់មានការអបអរសាទរមែនទេបងចង់ឲ្យពួកគាត់សប្បាយរីករាយមែនទេបាទមើលសប្បាយរីករាយបាទជាគាត់រីករាយសប្បាយបាទនេះជាមេឃុំដែលមកដែលមានការហត់នឿយខ្លាំងណាស់ប្រហែលថ្ងៃនេះបាទលពូមានសុលពូបាទលពូមានអារម្មណ៍មិនដែរលពូបន្ទាប់ពីសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងវែងមុខឃាតករយ៉ាងច្បាស់ជូនទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសបាទបាទអរគុណណាស់រយៈពេលចាប់ពីថ្ងៃទី18កន្លងមករហូតដល់ថ្ងៃ21នេះខ្ញុំតំណាងឲ្យអាជ្ញាធរអរគុណសមត្ថកិច្ចនគរបាលខេត្តកំពង់ឆ្នាំងដែលបានខំប្រឹងប្រែងមិនថាយប់មិនថាថ្ងៃវែងមុខឃាតករជូនដល់សពកុមារីទាំងពីរក៏ដូចជាវិទ្យុគិតកោបង្រាញឲ្យសពរដ្ឋជនទាំងអស់ដែលនៅក្នុងប្រទេសក្រៅប្រទេសបានបរិច្ចាគការដ៏មានតម្លៃជូនដល់សពកុមារីទាំងពីរនេះអញ្ចឹងសមត្ថកិច្ចយើងធ្វើឲ្យប្រជាពលរដ្ឋមានជំនឿរឹតតែជឿជាក់ថាសមត្ថកិច្ចពិតជាមានបច្ចេកទេសនិងពិតជាមានជំនាញសម្រាប់រុករកគិតកោពិតប្រាកដដោយគាត់បានសន្យាមែនបាទហើយខ្ញុំឃើញសកម្មភាពរបស់សមត្ថកិច្ចរបស់យើងលោកខំប្រឹងប្រែងដូចខ្ញុំបានលើកឡើងហើយមិនថាយប់មិនថាថ្ងៃលោកបានសហការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរជាប់ជាប្រចាំរហូតដល់វិក្កយបត្រគិតកោបានសម្រេចបាទនេះជាទស្សនវិជ្ជាស្ដែងនៅទីតាំងកន្លែងគិតកម្មផ្ទាល់តែម្ដងសូមអរគុណបាទបាទអរគុណប្រិមត្តស្ដាប់បាទប្រិមត្តទាំងអស់បាទឥឡូវនេះប្រជាពលរដ្ឋគាត់កំពុងតែចោមរោមទៅមើលជាមួយនឹងកេះដែលឃាតករបានយកក្មេងស្រីទាំងពីរនាក់បាទយកទៅដាក់ក្នុងកេះនោះគាត់ចោមរោមមើលកេះបាទស្អកកហើយបាទឥឡូវគេចាំឃើញមុខឥឡូវគេដល់ឃាតករបាទគាត់នាំគ្នាទៅចោមរោមមើលកេះបាទកេះហ្នឹងខ្ញុំបានឡាយជូនបងប្អូនហើយបាទបងប្អូនបងប្អូនប្រជាពលរដ្ឋគាត់មានការអបអរសាទរមែនទែនបាទពាក់ព័ន្ធទៅនឹងសមត្ថកិច្ចដែលបានវែងមុខឃាតករដើម្បីបង្ហាញជូនថាភូមិឃុំរបស់គាត់ប្រហែលជាមិនមានឃាតករចិត្តសាហាវព្រៃផ្សៃបែបនេះតទៅទៀតនោះទេបាទ